មានញាតិញោមខ្លះទៅថាគាត់ខ្វល់ខ្វាយព្រួយបារម្ភពីអ្នកដទៃហួសហេតុពេកគាត់ភ្លេចស្រឡាញ់ភ្លេចយកចិត្តទុកដាក់ថែអាសាខ្លួនឯងទៅជាដេកមិនលក់មួម៉ៅខ្វល់ខ្វាយខ្លួនឯងនេះសពប់សពូនក្រៀមក្រំនិយាយហ្នឹងមិនមែនន័យថាមិនខ្វល់ពីអ្នកដទៃអាណាងាប់អីងាប់ទៅទេមែនទេប៉ុន្តែនៅក្នុងពុទ្ធសាសនាសម្ដែងពីសេចក្តីស្រឡាញ់មេត្តាភាវនាហ្នឹងគឺដំបូងឡើយផ្ដើមចេញពីស្រឡាញ់ខ្លួនឯងធ្វើឲ្យខ្លួនឯងនឹងរឹងប៉ឹងស្រស់ស្រាយធ្វើឲ្យមានលំនឹងរឹងមាំហើយយើងជួយជ្រោងអ្នកដទៃឲ្យបានរឹងមាំដែរយើងផ្សាយសេចក្តីស្រឡាញ់នឹងឲ្យអ្នកដទៃយើងមានការឧបមានៅក្នុងធម៌លោកពាក្យថាអត្តានំឧបមាកត្វាយកខ្លួនឯងជាឧបមាថាយើងចង់បានសុខយើងចង់បានការស្រឡាញ់រាប់អានគេគ្រប់គ្នាក៏ចង់បានសុខចង់បានការស្រឡាញ់រាប់អានអញ្ចឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងយើងបានសុខទាំងអស់គ្នាប៉ុន្តែអាត្មាធ្លាប់ជួបកន្លងមកមានញាតិញោមខ្លះគាត់គិតទៅពីព្រួយបារម្ភហត់នឿយរឿងអ្នកដទៃវិលវល់បដោយចិត្តបដោយអារម្មណ៍ហ្នឹងទៅកាន់រឿងដទៃនឹងច្រើនពេកហើយភ្លេចរក្សាចិត្តខ្លួនឯងឲ្យនៅក្នុងភាពតិចតិជុំកុសលធម៌វាទៅជារឿងព្រួយទៅរឿងព្រួយបារម្ភហួសហេតុអាហ្នឹងនៅក្នុងអកុសលរវើរវាយហើយអាហ្នឹងឯងដែលធ្វើឲ្យចិត្តរបស់យើងវាខ្ទេចខ្ទាំអញ្ចឹងត្រឡប់មកវិញថាយើងនៅតែមានសេចក្តីស្រឡាញ់មេត្តាករុណាហើយក៏មានសេចក្តីសប្បាយរីករាយនៅពេលដែលគេបានសុខហើយក៏ត្រូវមានឧបេក្ខាមួយទៀតថាมันអាចយើងមានសមត្ថភាពទៅជួយបុគ្គលនឹងបានគ្រប់គ្នាឬក៏យើងមិនអាចប្រកបថាអ្នកនឹងត្រូវតែអញ្ចឹងគួរត្រូវតែទៅតាមផ្លូវនេះតាមដែលយើងចង់ឯងវាអត់អាចទៅអញ្ចឹងតើមានបញ្ញាមួយកំណត់ដឹងថាសត្វលោកនឹងមានសម្ពាយកម្មរៀងៗខ្លួនយើងជួយដោយទឹកចិត្តមេត្តាករុណាប៉ុន្តែយើងមិនអាចទៅទទួលរងកម្មជំនួសគេបានទេអ្នកណាធ្វើកម្មអ្នកនោះទទួលយើងអត់អាចទៅជ្រៀតជ្រែករឿងកម្លាំងកម្មនឹងបានទេនៅក្នុងធម៌លោកសំដែងថាណដ្ឋិកម្មੰសមੰពលំកម្លាំងអ្វីស្មើនឹងកម្លាំងកម្មមិនមានទេជួនកាលយើងចង់ជួយបុគ្គលនឹងយើងប្រឹងប្រែងអស់ពីលទ្ធភាពប៉ុន្តែគាត់ដូចថាអត់មានបុណ្យនឹងត្រូវទទួលជំនួយនឹងខ្ញុំកណាថាភាពធ្លាប់ជួបអញ្ចឹងខំជួយខំណែខំនាំឲ្យទៅរកពេទ្យរកម៉ដែលល្អដែលថ្លៃក៏អត់ចង់ហើយចុងក្រោយគ្រោះថ្នាក់ដល់គាត់វិញហើយហ្នឹងអាហ្នឹងត្រូវមានឧបេក្ខាចិត្តហើយថាហ្នឹងណាសត្វលោកមានកម្មជារបស់ខ្លួនអញ្ចឹងយើងមិនអាចទៅបខំរឿងហ្នឹងឲ្យតាមចិត្តយើងបានគ្រប់រឿងបានទេអញ្ចឹងយើងអត់សូវធ្ងន់ទេពីព្រោះតកាលណាយើងយកអារម្មណ៍អ្នកដទៃដែលកំពុងកើតទុក្ខហ្នឹងមកទុកក្នុងចិត្តយើងយើងកើតករណាហ្នឹងត្រូវហើយក្នុងករណានៅឃើញគេកើតទុក្ខពិបាកយើងមានចិត្តជួយសង្គ្រោះប៉ុន្តែវាអាចជាបច្ច័យនាំឲ្យកើតទោមនស្សទោសៈហើយអាទោសៈទោមនស្សហ្នឹងវាជាភ្លើងអុចយើងឈិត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 ឲ្យយើងខ្វល់ខ្វាយមួម៉ៅពិបាកចិត្តហើយហ្នឹងទៅជានាំឲ្យយើងខ្វល់ទៅវិញអញ្ចឹងយើងជួយដោយករណាប៉ុន្តែត្រូវតែមានបញ្ញាទៅជាមួយទប់ស្កាត់កុំឲ្យចិត្តហ្នឹងវាពុះកជ្រោលហើយ បខំឲ្យរឿងនឹងតាមចិត្តយើងបខំឲ្យគេនឹងដូចយើងអានឹងมันអាចបខំបានទេអញ្ចឹងយើងរៀនព្រមហើយយើងនៅតែបន្តមេត្តាសេចក្តីស្រឡាញ់ការយកចិត្តទុកដាក់ការជួយសង្គ្រោះប៉ុន្តែត្រូវអមជាមួយនឹងឧបេក្ខាបញ្ញានឹងទៅជាមួយផងទើបយើងមិនខ្វល់ខ្វាយចិត្តហួសហេតុពេកម្នាក់សុទ្ធតែត្រូវប្រឈមមុខដោះស្រាយបញ្ហារៀងៗខ្លួនទៅតាមធម៌ទៅតាមកម្លាំងបុណ្យរៀងៗខ្លួនទៅអ្នកណាធ្លាប់ធ្វើបុណ្យមកច្រើនទៅក៏មិនសូវបញ្ហាច្រើនអ្នកណាធ្វើបុណ្យតិចមកជួបបញ្ហាស្មុគស្មាញច្រើនហើយទៅដល់ណាក៏ជួបអ្នកណាក៏មានបញ្ហាដែរស្រុកអាមេរិកស្រុកបារាំងអូស្ត្រាលីណាក៏មានបញ្ហាដែរដរាបណាចិត្តរបស់យើងនឹងវានៅអកុសលមួម៉ៅជាប់ជំពាក់ហួងហែងប្រកាន់ចំណែននិន្ទាឈ្នានេះច្រើននឹងសេចក្តីទុក្ខក្នុងចិត្តនឹងក៏ច្រើនដែរអញ្ចឹងយើងមិនអាចសង្ឃឹមថាគេខាងក្រៅរឿងខាងក្រៅធ្វើឲ្យយើងបានសុខភាគច្រើនបានទេវាត្រូវអាស្រ័យសមត្ថភាពគ្រប់គ្រងផ្លូវចិត្តរបស់យើងរៀនទទួលស្គាល់ការពិតថាយើងវាមិនដូចគេទេគេក៏មិនដូចយើងដែរជួបរឿងផ្សេងគ្នាហើយក៏រៀនទទួលកំណត់ដឹងថាជីវិតវាអញ្ចឹងជីវិតនឹងវាមានឡើងវាមានចុះវាមានចំណេញវាមានខាតវាមានគេសរសើរវាមានគេនិន្ទាហើយយើងមិនអាចប្រកបថាត្រូវតែអញ្ចេះបានបើមិនអញ្ចឹងទេអញអ្នកកើតទុក្ខហើយអានឹងយើងនឹងឯងអ្នកកើតទុក្ខខ្លាំងដល់បើយើងបខំរឿងឲ្យតាមចិត្តយើងរហូតនិយាយចឹងមិនបានន័យថាយើងបដោយអាម៉េចទៅទេយើងនៅតែកែគុណយើងនៅតែដោះស្រាយប៉ុន្តែត្រូវតែទទួលស្គាល់ការពិតថាខ្ញុំដោះអស់ប៉ុណ្ណឹងហើយសមត្ថភាពខ្ញុំមានប៉ុណ្ណឹងបុណ្យខ្ញុំមានប៉ុណ្ណឹងអញ្ចឹងយើងមិនសូវជាទុកទោមនស្សពេកទេបើគេឧទាហរណ៍ថាគេរកស៊ីមានបានល្អអញ្ចឹងយើងអត់មានទៅចំណែននិន្ទាឈ្នានេះទេពីព្រោះជាកម្លាំងបុណ្យរបស់គេហើយកំណត់ដឹងថាចំណែននិន្ទាឈ្នានេះនឹងជាសារជាតិពុលធ្វើឲ្យចិត្តរបស់យើងក្តៅក្រហាយទេភ្លើងទេអាហ្នឹងមិនមែនជាមិត្តមិនមែនជាសម្លាញ់ទេសម្លឹងឃើញអំពីដំណើរហេតុផលអញ្ចឹងយើងកាត់បន្ថយយើងកំណត់ដឹងថាស្អីវាមានហេតុរបស់វាវាមិនមែនជារឿងចៃដន្យទេវាមានហេតុគ្រប់គ្រាន់បានកើតឡើងវាដូចជាថាយើងដាំស្រូវអញ្ចឹងវាស្រូវស្រាល3ខែ3ខែវាទុំហើយស្រូវធ្ងន់វា6ខែអញ្ចឹងទៅដាំស្វាយបាន3ឆ្នាំបានវាឲ្យផលអញ្ចឹងយ៉ាងណាយើងកំណត់ដឹងថារឿងក្នុងជីវិតនេះវាមានឥទ្ធិពលពីកម្មចាស់មកផងហើយនឹងអាស្រ័យកម្មថ្មីដែលយើងប្រឹងប្រែងយើងតស៊ូយើងមានចំណេះដឹងបញ្ញាស្មារតីយើងខ្សែគប់ត្រូវនឹងទៅវាបានល្អប្រសើរប៉ុន្តែវាមិនអាចបានល្អសម្រាប់គ្រប់រឿងបានទេយើងត្រូវកំណត់ដឹងថាអញ្ចឹងបើប្រៀបទៅថាយើងដាំទឹកវាត100អង្សាបានវាពុះបើយើងទឹកបាន80យើងយំសោកបោកខ្លួនក៏វាអត់ពុះដែរយ៉ាងណាក្នុងជីវិតហ្នឹងបើបុណ្យមិនគ្រប់ការព្យាយាមមិនដល់ទេវាខ្វះបុណ្យណាអញ្ចឹងវាអត់បានទេអញ្ចឹងវាតលហ៊ានព្រមថាអញមានបុណ្យប៉ុណ្ណឹងផឹងតទៅទៀតទៅមិន មិនកើតទុកជាមួយនឹងដូចថាអ្វីដែលយើងមិនបានសម្រេចដោយប្រាថ្នាហ្នឹងឯងប៉ុន្តែយើងនៅតែប្រឹងប្រែងបន្តទៅទៀតហ្នឹងហើយអាហ្នឹងទើបយើងមិនសូវកើតទុកបើយើងបដែតបដោយចិត្តឲ្យទវិទវិដើផ្ដេសផ្ដាស់គិតអានេះបន្តិចអានោះបន្តិចអានេះនិយាយខកពីអញអានេះមើលងាយអញអញ្ចឹងចិត្តនឹងវាអត់ជ្រោកនៅក្រោមមលុបធរដែលវាទៅដើរកាត់វាលក្តៅវាលភ្លើងអញ្ចឹងវាក្តៅហើយដោយសារការធ្វើទុកក្នុងចិត្តខុសទំនងក្នុងធម៌លោកហៅអយោនិសោមនសិការៈគិតខុសវានាំទុកមកដាក់ខ្លួនអញ្ចឹងវាតតែយើងកំណត់ដឹងថារឿងខាងក្រៅវាបានដូចចិត្តខ្លះមិនបានដូចចិត្តខ្លះយើងគ្មានសមត្ថភាពទៅបខំឲ្យបានដូចចិត្តយើងគ្រប់រឿងទេហើយវាតតែទាញចិត្តយើងនឹងទម្លាប់មកឲ្យជ្រោកនៅក្នុងមលុបនៃកុសលធម៌វាឧបមាដូចថាយើងដើរកាត់វាលក្តៅយើងត្រូវការមលុបឈើដើម្បីជ្រោកឬក៏ទឹកផឹកដើម្បីបំបត្តិការស្រេកឃ្លានយ៉ាងណាហើយមួយថ្ងៃដែលងើបឡើងមកហ្នឹងវាជួបប្រទះរឿងរ៉ាវអារម្មណ៍នាំឲ្យក្តៅក្រហាយនឹងច្រើនអញ្ចឹងតើទាញមកបើយើងស្ដាប់ក៏យើងស្ដាប់ធម៌អប់រំចិត្តយើងស្ដាប់ចំណេះដឹងថ្មីថ្មីបង្កើនសមត្ថភាពបើយើងនៅក្បែរយើងនៅក្បែរកល្យាណមិត្តមិត្តដែលនាំសេចក្តីចម្រើនដែលជួយរុញយើងឲ្យបានប្រសើរខ្ពង់ខ្ពស់ដោយចំណេះដឹងដោយគុណធម៌ហើយបើយើងនៅក្បែរអ្នកដែលតូចទាបយើងជួយលើកគាត់ឲ្យបានខ្ពស់មកប៉ុន្តែជៀសវាងពីមនុស្សដែលនាំតែរឿងក្តៅក្រហល់ក្រហាយឲ្យយើងមួម៉ៅតាមអាហ្នឹងលោកហៅថាបាបមិត្តហ្នឹងវាទាញយើងទៅដែរនៅក្នុងមង្គលសូត្រដំបូងគេដើម្បីឲ្យជីវិតចម្រើនហ្នឹងគឺជៀសវាងពីបុគ្គលពាលហើយសេពគប់បណ្ឌិតហ្នឹងឯងហើយបើធ្វើទុកក្នុងចិត្តដូចថាឲ្យចេះរំលឹករឿងបុណ្យដែលខ្លួនបានធ្វើហើយអំពើល្អដែលខ្លួនបានសាងហើយជួយម៉ែជួយឪជួយលួយជួយកាក់ដល់បងប្អូនឬក៏ថ្វាយផ្កានមាសកាដល់ប្រតនត្រ័យចឹងទៅនឹកដល់អំពើល្អចម្រើនមេត្តាមិនមានចិត្តគំនុំគុំគួនទេមានចិត្តមុទិតាត្រេកអរនិងសេចក្តីសុខរបស់អ្នកដទៃមានចិត្តឧបេក្ខាមិនទោមនស្សមិនចូលនឹងរឿងដែលកើតឡើងក្នុងជីវិតល្អអាក្រក់ហ្នឹងទេរៀនរក្សាចិត្តហ្នឹងឲ្យនឹងណទៅយើងវាអត់សូវក្តៅក្រហល់ក្រហាយនឹងរឿងរ៉ាវខាងក្រៅទេអញ្ចឹងមួយថ្ងៃដែលងើបឡើងត្រូវដើរឆ្លងកាត់រឿងរ៉ាវទាំងឡាយហ្នឹងណាយើងមានឱកាសជ្រោកនៅក្រោមមលុបនៃកុសលធម៌យើងកិច្ចពីកម្ដៅក្តៅហួតហែងឬក៏វាលខ្សាច់នឹងបានខ្លះគឺយើងគិតខុសយើងអយោនិសោមនសិការៈគិតខុសហ្នឹងមកជាយោនិសោមនសិការៈគិតត្រូវទំនងអញ្ចឹងវាអត់សូវក្តៅក្រហល់ក្រហាយទេប៉ុន្តែបើយើងបដោយទៅឲ្យចិត្តនឹងគិតរវើរវាយខឹងមួម៉ៅនិយាយដើមអេកអូចចាក់ចុចនេះអញ្ចេះនោះអញ្ចោះចិត្តនឹងវានៅហាលក្តៅរហូតអានឹងអត់មានអ្នកណាកើតទុកទេយើងនឹងឯងអ្នកកើតទុកអញ្ចឹងតោះដូរបដូរអារម្មណ៍ឲ្យចិត្តនឹងមកជ្រោកនៅក្នុងអារម្មណ៍ដែលនាំឲ្យកើតកុសលកើតចិត្តតិចរឿយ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 មក មានពេលមកថ្វាយអង្គមនមស្ការស្ងប់ស្ងាត់ស្ដាប់ធម៌អញ្ចឹងយើងឆ្ងាយពីភាពក្តៅក្រហាយហ្នឹងយើងមិនសូវកើតទុក្ខខ្លាំងទេយើងនៅក្បែរសពបរោះក្បែរប្រតនត្រ័យក្បែរពធទៅវាតិចក្នុងកាយក្នុងចិត្តរបស់យើងចិត្តគំនិតរបស់យើងម្នាក់ម្នាក់ហ្នឹងវាមានឥទ្ធិពលពីចរិតពីកំណើតនិស័យពីក្នុងពោះម្ដាយមកផ្សេងផ្សេងគ្នាទៅអ្នកខ្លះរៀងឆេវឆាវច្រើនអ្នកខ្លះរៀងចិត្តទលាយអ្នកខ្លះរៀងឆ្លាតទៅអ្នកខ្លះមិនសូវឆ្លាតអាចមានឧបនិស្ស័យបុណ្យពីកំណើតមកផ្សេងផ្សេងគ្នាអញ្ចឹងប៉ុន្តែមួយទៀតដែលវាមានឥទ្ធិពលខ្លាំងលើជីវិតរបស់យើងគឺការសំឧបនិស្ស័យប្រចាំថ្ងៃឧទាហរណ៍ថាបើបុគ្គលនឹងជួយចិត្តតូចចិត្តអន់ចិត្តចេះតែលើកដាក់ខ្លួនហើយមួម៉ៅអាការសំតិចតិចតិចយូរយូរយូរទៅវាច្រើននៅក្នុងធម៌លោកហៅថាឧបនិស្ស័យនៅក្នុងកំហឹងឧបនិស្ស័យនៃការចំណែនឧបនិស្ស័យនៃការតូចចិត្តអានឹងដូចយើងសំលុយនៅក្នុងធនាគារអញ្ចឹងយូរយូរយូរទៅយើងក្លាយទៅជាសេដ្ឋីអន់ចិត្តសេដ្ឋីតូចចិត្តវាសបោហើយតើបើយើងមិនទម្លាប់កែឧបនិស្ស័យនឹងមកក្នុងផ្លូវត្រូវទេយើងកើតទុកយើងមួម៉ៅយើងមានរឿងអីតិចយើងយកមកដាក់ខ្លួនវល់វល់ក្តៅក្រហាយខឹងគេខឹងឯងអញ្ចឹងហើយជួនកាលខ្លួនឯងមិនទាំងចង់គិតផងវាទាញឲ្យទៅគិតហ្មងដោយសារយើងសបោបពួកគិតច្រើននឹងពីដើមមកជាងតកំណត់ដឹងថានឹងខុសឯឧទាហរណ៍ថាចំណែនតូចចិត្តអន់ចិត្តទាស់ច្រើននឹងផ្លូវខុសហើយអញ្ចឹងទាញចិត្តឲ្យមកសំរឿងល្អឧបនិស្ស័យល្អឧទាហរណ៍ថាចេះចែកម្លែកចេះលើកទឹកចិត្តចេះផ្ដល់តម្លៃគោរពដឹងគុណម្ដាយឪពុកជួយមើលថែគាត់ទៅមិនមានចិត្តចំណែននិន្ទាអ្នកដតីទេឃើញគេមានគេបានបដូរពីថាចំណែនគេទៅជាអបអរសាទរក្នុងធម៌ហៅមុទិតាអូយត្រេកអរបុណ្យហើយញោមញាតិបងប្អូនគុណចាស់បុណ្យច្រើនហើយអញ្ចឹងក៏ដូចថាគេប្រសាគេគ្រាន់បើទៅបដូរចិត្តមកចេះធ្វើទានទៅថ្វាយអង្គមព្រះទៅអានសិភៅធម៌អប់រំចិត្តទៅរៀនសូត្រចំណេះដឹងណាប្លែកប្លែកថ្មីថ្មីទៅហើយនៅក្បែរអ្នកណាដែលនាំឲ្យយើងដើរក្នុងផ្លូវត្រូវផ្លូវល្អធ្វើបុណ្យធ្វើកុសលទៅសំឧបនិស្ស័យផ្លូវចិត្តហ្នឹងមិនជាអោបកសោបរឿងក្តៅក្រហាយអីទេគឺថាមានបញ្ញាស្ដាប់ធម៌ពន្យល់ខ្លួនឯងឲ្យយល់ថាយើងប្រកាន់ខឹងទៅវាក្តៅក្រហាយទៅខ្លួនយើងអញ្ចឹងហ្នឹងណាមនុស្សហ្នឹងវាអញ្ចឹងបដែបដៅណែនាំថានៅតែថាប៉ុន្តែ គេមិនអាចធ្វើត្រូវចិត្តយើងបានរហូតទេហើយមនុស្សហ្នឹងវាខុសគ្នាអញ្ចឹងយើងមិនអាចសង្ឃឹមថាគេធ្វើតាមយើងរហូតនោះទេហើយបដូរចិត្តមកទម្លាប់ឧបនិស្ស័យល្អវិញទៅទុនភ្លុនពាក្យសម្ដីនឹងក៏ពិរោះពិសាចិត្តគំនិតនឹងក៏ស្រស់ស្រាយមិនមួម៉ៅមិនតុកសិចមិនដូចថាយកអារឿងក្តៅក្រហាយនឹងមកដុតរួចចិត្តខ្លួនឯងរឿយរឿយពេកទេអានឹងជាការអន្សំឧបនិស្ស័យផ្លូវចិត្តថ្មីមានពេលធ្វើសមាធិទៅសមាធិគឺអន្សំចិត្តឲ្យតិចច្រើនទៅមានពេលស្ដាប់ធម៌ទៅហើយនឹងមួយទៀតនោះដែលមានឥទ្ធិពលលើចិត្តយើងដែរគឺរឿងដែលយើងយកមកយើងអានរាល់ថ្ងៃយើងមើលរាល់ថ្ងៃយើងស្ដាប់រាល់ថ្ងៃយើងពិភាក្សារាល់ថ្ងៃយើងយកមកគិតរាល់ថ្ងៃអានឹងក្នុងធម៌លោកហៅថាអារម្មណ៍ហើយនឹងដូចមហូបអាហារអញ្ចឹងតែកាលណាយើងហូបមហូបអត់ល្អមានជាតិគីមីយើងឈឺយើងរាកទៅហើយអារម្មណ៍ហ្នឹងក៏ធ្វើឲ្យយើងកើតទុក្ខឲ្យធ្វើឲ្យយើងមួម៉ៅបើយើងចេះតែដូចទៅចាប់យកអារម្មណ៍ដែលនាំឲ្យក្តៅក្រហាយឧទាហរណ៍ទៅចេះតែតាមដានរឿងគេអូមីនេះចានចុះអីចឹងទៅឧទាហរណ៍ហើយជជែកពិភាក្សានឹងតែរឿងគេចឹងទៅនិយាយចឹងមិនមែនបានន័យថាមិនឲ្យដឹងទេយើងដឹងរឿងហើយបើយើងនិយាយក៏យើងនិយាយដើម្បីឲ្យគេបានល្អកែប្រែមកដែរមិនមែនដើម្បីនិយាយឲ្យតែរួចពីមាត់ហើយបានបាបទៀតណាអានឹងឧបនិស្ស័យមិនល្អអារម្មណ៍ដែលយើងមកទុកក្នុងចិត្តនឹងមិនល្អវាបាបវាបាបហ្នឹងវាពិបាកតាំងពេលបច្ចុប្បន្ននៅពេលដែលយើងគ្រប់គ្រងចិត្តអត់បានហើយវាមានពេលវេលាទៅមុខទៀតអញ្ចឹងយើងពិបាកដូរចរិតពីកំណើតប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺយើងអាចសំនិស្ស័យក្នុងការទានរក្សាសិលមានមេត្តាអីចឹងទៅអ្នកខ្លះពិបាកចិត្តទៅនឹកអីឃើញនឹកទៅរឿងផឹករឿងស៊ីដើម្បីបំបត្តិទុក្ខចឹងទៅអាផឹកស៊ីនឹងវាអាចធ្វើឲ្យបាត់ទុក្ខក្នុងរយៈពេលខ្លីមែនខួរក្បាលលែងដំណើរការទៅវាភ្លេចអារឿងរ៉ាវប៉ុន្តែវាមានផលប៉ះពាល់មិនល្អខ្លាំងក្នុងរយៈពេលវែងអានឹងបើតាមគ្រូពេទ្យចិត្តសាស្ត្រគាត់ប្រាប់ថាបើអ្នកមានវិបត្តិហើយទៅផឹកទឹកស្រវឹងឬក៏ប្រើគ្រឿងញៀនទៀតអានឹងពិបាកសង្គ្រោះមែនតែនតែម្ដងពីព្រោះដូចថាផ្លូវចិត្តរបស់យើងវាពុលហើយវាមានរឿងហើយដល់ពេលយើងដាក់គ្រឿងស្រវឹងឬក៏គ្រឿងញៀនវាធ្វើឲ្យពុលទាំងខួរក្បាលទៀតវានាំឲ្យមានបញ្ហាច្រើនវាប៉ះពាល់ទាំងសងខាងទាំងផ្លូវកាយទាំងផ្លូវចិត្តក៏ខ្សោយស្មារតីមានជំងឺកាន់តែថែមឡើងហើយអត់អានឹងបានទៅជាញៀនអានឹងរឹតតែដុនដាបទៅដុនដាបទៅអញ្ចឹងបើមានបញ្ហាយើង ទៅរកអ្នកដែលយើងជឿទុកចិត្តយើងអាចពិគ្រោះយោបល់បានយើងមានពេលសម្រាកសម្រានមានពេលសម្រួលអារម្មណ៍បើអាចមានឱកាសធ្វើសមាធិស្ដាប់ធម៌ទៅកន្លែងដែលឆ្លាស់ដកដង្ហើមឲ្យស្រួលទៅពេលវេលាក៏វាអាចជួយសម្រាលបញ្ហាបានខ្លះដែរនៅពេលដែលចិត្តនឹងវាស្រាលពីទុក្ខកង្វល់យើងអាចដោះស្រាយបញ្ហាបានងាយមិត្តភក្តិដែលជឿទុកចិត្តនឹងឬក៏សាច់ញាតិក្រុមគ្រួសារដែលគាត់យល់ចិត្តនឹងគាត់អាចសម្រាលទុក្ខហើយជួយណែនាំបានល្អមែនទែនក្នុងធម៌ហៅកល្យាណមិត្តប៉ុន្តែបើយើងទម្លាប់ទៅប្រើប្រាស់គ្រឿងស្រវឹងហ្នឹងទាំងមនុស្សជាធម្មតាទាំងអ្នកមានវិបត្តិបើទម្លាប់ប្រើយូរយូរទៅក្លាយទៅជាមនុស្សខ្សោយប្រព័ន្ធការពាររាងកាយហើយផ្លូវចិត្តហ្នឹងត្រូវពឹងពាក់ទៅលើអាហ្នឹងដើម្បីសប្បាយយូរយូរទៅដួលទាំងព្រមឈឺក៏ច្រើនអាយុក៏ខ្លីមានបញ្ហាទាំងផ្លូវកាយទាំងផ្លូវចិត្តហើយបើក្នុងធម៌អាចនឹងមានពៀវរាទៅជាតិមុខជាតិក្រោយទៅនាំឲ្យខ្សត់ខ្សោយស្មារតីកើតមកមានសតិបញ្ញាមិនពេញលេញរៀនសូត្រមិនសូវឆ្លាតចេះដឹងទេដោយមានពៀវរាមួយគឺការប្រើប្រាស់ទឹកស្រវឹងបំផ្លាញស្មារតីទាំងពេលបច្ចុប្បន្ននិងទៅបរលោកនាយហើយមានឧបនិស្ស័យមួយគឺមិនអាចរៀនសូត្រឲ្យបានជឿលឿនចេះដឹងច្រើនទេដោយសារមានឧបនិស្ស័យខ្សោយបញ្ញាបំផ្លាញការរីកចម្រើនផ្នែកខួរក្បាលហ្នឹងចឹងបានយើងឃើញផលប៉ះពាល់បច្ចុប្បន្ននោះតែទៅជំងឺកាពះពោះវៀនថ្លើមទាំងអស់ហ្នឹងដែលជាផលប៉ះពាល់នៃការប្រើប្រាស់ទឹកស្រវឹងច្រើនទៅណាចឹងបាននៅក្នុងសិល5មានសិលមួយហ្នឹងគឺជៀសវាងពីផឹកទឹកស្រវឹងដែលជួយយើងឲ្យបានសុខទាំងបច្ចុប្បន្នបញ្ញាភ្លឺថ្លាមានសុខភាពល្អហើយទៅមុខទៀតមានឧបនិស្ស័យរៀនសូត្រចេះដឹងឆ្លាតវាអ្វីចិត្តយើងនឹងវាតែងតែតោងយកអារម្មណ៍ដែលវាមកប៉ះខ្ទប់ឃើញរូបឬសំឡេងដឹងក្លិនអីចឹងទៅវាតែងតែរត់រកអារម្មណ៍នឹងជារឿយរឿយបើយើងមិនបានគ្រប់គ្រងវាឲ្យស្រួលបួលទេវាគិតទៅពីទៅពីទៅពីដើរទីណាត់ទីណែងខឹងគេខឹងឯងឬសំឡេងនេះនិយាយដើមខឹងមួម៉ៅឃើញអីមិនល្អនឹងទឹះទាស់ក្តៅក្រហាយហើយដល់ចឹងវាកើតរោគវាកុហលកាហាយវាមួម៉ៅយូរយូរកើតទៅជាជំងឺផ្លូវចិត្តអីជាដើមហ្នឹងដោយសារយើងបដោយចិត្តនឹងឲ្យរត់ទៅរឿងខាងក្រៅនឹងច្រើនពេកយើងអត់សូវអង្គលចិត្តឲ្យនៅក្នុងអំពើល្អកិច្ចការងារដែលត្រូវធ្វើបុណ្យកុសលនឹកដល់គុណពុកគុណម៉ែនឹកដល់អំពើល្អដែលគេបានធ្វើហើយសម្លឹងមើលអ្វីដែលយើងមានជាជាងយើងដេកកើតទុកជាមួយនឹងអ្វីដែលយើងអត់ហើយដូរពីខឹងអានេះថាចេះអានោះថាចុះមកចង់យកពេលវេលាសម្រាប់ អានសិភៅធម៌អប់រំចិត្តស្ដាប់ពាក្យទូមាននៅក្បែរសប្បុរសកល្យាណមិត្តមនុស្សល្អដែលនាំរឿងតិចរឿងចម្រើនឲ្យយើងណាយើងមិនស្អប់គុំគួនអីគេទេប៉ុន្តែគ្រាន់តែថាចិត្តយើងវានៅវាដូចថាស្រួចស្រាវចិត្តនឹងវាប៉ះអីទៅមួម៉ៅប៉ះអីទៅមួម៉ៅបើយើងទម្លាប់ចិត្តនឹងមួម៉ៅតូចចិត្តអន់ចិត្តខឹងរឿងសំរាល់ថ្ងៃទៅយូរយូរទៅទៅយើងប៉ះអត់បានទេខ្លាយទៅជាមនុស្សលហុងខ្ចីចាក់តិចក៏ចេញជ័រនឹងពិបាកខ្លួនយើងអញ្ចឹងតើតែយើងរៀនទាញដូចថាសម្លឹងឃើញថាកំហឹងមួម៉ៅក្តៅក្រហាយគុំគួនតូចចិត្តអន់ចិត្តនឹងវាជាភ្លើងដុតយើងឯងអញ្ចឹងគុំសិននៅក្បែរវាផ្គងចិត្តមកនៅនឹងប្រតនត្រ័យពុទ្ធពធព្រះសង្ឃមកនឹងអំពើល្អធ្វើទានធ្វើកុសលនៅក្បែរជាមួយនឹងសប្បុរសស្ដាប់ធម៌រឿយរឿយទៅវាភ្លេចឲ្យរឿងមួម៉ៅក្តៅក្រហាយឲ្យចិត្តនឹងវាសំភាពតិចតិជុំចិត្តយើងនឹងវាឧបមាដូចជាកងធនាគារអញ្ចឹងបើយើងអាសាចាយច្រើនខ្ចីលុយគេច្រើនជពាក់គេច្រើនបើយើងសំទៅយើងមានលុយច្រើននៅក្នុងកងយ៉ាងណាចិត្តរបស់យើងនឹងបើយើងអាសាមួម៉ៅចំណែនស្អប់ខឹងគុំគួននិយាយដើមឈ្នានេះគេវាកើនអារឿងក្តៅក្រហាយបើយើងបដោតមកពើល្អការប្រឹងប្រែងតស៊ូមានមេត្តាករុណាខន្តីឃើញដំណើរជីវិតនឹងវាមានឡើងវាមានចុះមិនរំជើបរំជួលពេកទេឃើញអំពីសត្វលោកនឹងមានទទួលរងឥទ្ធិពលពីកម្មចាស់ផងពីកម្មថ្មីផងមិនអាចមានវាសនាដូចគ្នាម្ដងឡើងម្ដងចុះចឹងហ៎ចឹងមិនតូចចិត្តមិនអន់ចិត្តអីពេកទេរៀនទទួលស្គាល់ការពិតនៃជីវិតទៅយើងសុខយើងវាអត់ច្បុកច្បល់វិលវល់ជាមួយនឹងរឿងរ៉ាវខាងក្រៅតែរឿងរ៉ាវខាងក្រៅកើតជាតិណាក៏ជួបដែររឿងគេសរសើររឿងគេនិន្ទាពេលខ្លះចំណេញពេលខ្លះខាតពេលខ្លះគេចូលចិត្តពេលខ្លះមិនចូលចិត្តនឹងកើតជាតិណាក៏មានដែររឿងអញ្ចឹងប៉ុន្តែសំខាន់គឺយើងរឿងខាងក្រៅនឹងរលកយើងទៅខាត់សមុទ្រមិនឲ្យរលកខាត់បានទេប៉ុន្តែយើងត្រូវរក្សាចិត្តរបស់យើងរៀនស្វែងយល់អំពីជីវិតរៀនស្វែងយល់អំពីដំណើរនៃហេតុផលទៅនឹងហើយរឿងខាងក្រៅធម្មតាទេរឿងល្អក៏ទទួលយកបានរឿងមិនល្អក៏ទទួលយកបានហើយដោះស្រាយហើយទៅមុខទៀតអានឹងទើបយើងមិនស្មុគស្មាញច្រើនជីវិតយើងម្នាក់ម្នាក់ហ្នឹងវាមានពេលខ្លះជួបរឿងល្អទៅមានពេលខ្លះជួបរឿងមិនសូវល្អទៅអាចជាដំណើរធម្មជាតិនៃជីវិតគ្មានអ្នកណាអាចគេចផុតបានទេអ្នកទូចអ្នកធំអ្នកបួសសូម្បីតែព្រះសម្មាសម្ពុទ្ធថាដែលថាជាអ្នកកំពូលអ្នកមានបុណ្យហ្នឹងក៏គេចមិនផុតពីពេលខ្លះត្រូវគេជេរពេលខ្លះពិបាករកចង្ហាន់ឆាន់អញ្ចឹងទៅហើយទៅដល់ណាក៏មិនអាចគេចផុតពីរឿងមិនល្អនឹងដែរកុំគិតថាចាំមើលអញទៅធ្វើការងារនោះទៅមើលទៅសុកហើយអូយអញទៅនៅស្រុកនេះទៅលែងមានទុកហើយអញបាន អញ្ចេះមកលែងមានទុកអាហ្នឹងវាបានតែមួយពេលមួយពេលវាត្រូវផ្លាស់ប្ដូរជាច្បាប់ធម្មជាតិអនិច្ចំច្បាប់នៃការប្រែប្រួលហ្នឹងអញ្ចឹងវាតលថារៀនសម្របខ្លួនដូចទឹកអញ្ចឹងវាហូរទៅកន្លោះកលៀនណាក៏វាហូរទៅរួចដែរជីវិតហ្នឹងក៏ត្រូវរៀនទទួលស្គាល់ការពិតពេលខ្លះជួបរឿងល្អយើងមានសទ្ធាកំណត់ដឹងថានឹងជាផលបុណ្យល្អយើងធ្លាប់ធ្វើបុណ្យកុសលចាំម៉ាយចាំឪធ្វើទានរក្សាសិលមានមេត្តាចម្រើនដោយកុសលធម៌សំពីបុណ្យច្រើនមកក៏បានជួបរឿងល្អស៊ីមានបានគេស្រឡាញ់គេចូលចិត្តប៉ុន្តែវាមិនចឹងទាំងអស់រហូតណាវាត្រូវពេលខ្លះថ្ងៃខ្លះរកស៊ីខាតថ្ងៃខ្លះត្រូវជួបគ្រោះថ្នាក់ថ្ងៃខ្លះត្រូវគេឬគេជេរមិនដឹងរឿងអីចឹងទៅអាហ្នឹងវាតតែកំណត់ដឹងថាពេលខ្លះវាមានរឿងមិនល្អអញ្ចឹងមានសទ្ធាមួយកំណត់ដឹងថានឹងជាផលហើយហេតុរបស់វាវាមិនល្អបាបកម្មធ្លាប់កັບកេងធ្លាប់និយាយដើមធ្លាប់កុហកបោកប្រាស់ធ្លាប់គំរោះគំរើយឲ្យម៉ែឪអីចឹងទៅអញ្ចឹងពូជមិនល្អហ្នឹងវានាំឲ្យជួបផលមិនល្អរឿងមិនល្អហើយបើយើងអង្គុយមួម៉ៅជាមួយនឹងរឿងហ្នឹងអាហ្នឹងបាបថ្មីថែម